អ្នកនរគ្នានឹងគឺជាការលេងលេខលេងលើកទី2របស់ Cranger Bebil អញ្ចឹងគឺជា second time របស់ខ្ញុំអញ្ចឹងវគ្គមុនខ្ញុំបានលេង Cranger មួយដែរគឺគេថាលេងលើកដំបូងមិនសូវល្អអញ្ចឹងថាវគ្គនេះគឺល្អជាងមុនគឺទទួលបាន MVP ហើយសម្លុកបានច្រើនសង្ឃឹមថាខ្ញុំនឹងទទួលលេងល្អជាងមុនអញ្ចឹងអ្នកនរគ្នាអាចតាមដានមើលដល់គ្នាហើយខ្ញុំមិនបានយូរទេព្រោះស្វែងជួយទៅខ្លួនយើងសូមអញ្ជើញសូមឡាយនិង Subscribe របស់គ្នាដើម្បីទទួលបានជោគជ័យនៅក្នុងការប្រកួតនេះបានពីអញ្ជើញ Smash them All troops deployed has been destroyed. You have slain an enemy. The enemy has slain the turtle. Thank you.
has destroyed a turret. Turtle resurrecting soon. Your team destroyed a turret. Our
turret has been destroyed. Team destroyed a turret. Shut down.